បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នាក៏ដូចជាសួស្តីដល់បងប្អូនសិស្សានុសិស្សដែលទៅនឹងចាប់ផ្ដើមប្រើប្រាស់កុំព្យូទ័រលើកដំបូងណាក៏ដូចជាកូនសិស្សរបស់លោកគ្រូទាំងអស់អឺដោយសារមានអឺពុកម៉ែបងប្អូនយើងគាត់ comment ខាងក្រោមវីដេអូលោកគ្រូមុនណាគាត់ comment ថាកុំព្យូទ័ររបស់គាត់ថ្ងៃទីដែលខុសម៉ោងអីក៏ខុសដែរអញ្ចឹងគាត់ចង់ផ្លាស់ប្ដូរទៅឲ្យម៉ោងត្រូវវិញតែធ្វើដូចម្ដេចអញ្ចឹងមួយថ្ងៃហ្នឹងលោកគ្រូចេញវីដេអូ demo ពីរបៀបដូរម៉ោងនៅលើកុំព្យូទ័រដូរថ្ងៃទីដូរម៉ោងនៅលើកុំព្យូទ័រដោយកុំព្យូទ័ររបស់លោកគ្រូអញ្ចឹងគឺម៉ោងម៉ោងនៅថ្ងៃទីដើរខុសក៏ពិតថ្ងៃហ្នឹងថ្ងៃទី16ឯតែនេះទៅថ្ងៃទី10វិញ OK អញ្ចឹងកុំឲ្យខាតពេលយូរតោះចាប់ផ្ដើមជាមួយលោកគ្រូទាំងអស់គ្នា OK អញ្ចឹងដើម្បីផ្លាស់ប្ដូរម៉ោងបានទី1គឺយើងត្រូវ mouse ស្ដាំលើថ្ងៃទីហ្នឹងឯងខាងស្ដាំដៃរបស់យើងហ្នឹងថ្ងៃទីម៉ោងឯហ្នឹងគឺយើង mouse លើស្ដាំលើវាទៅយើងយកពាក្យថា adjust date and time អញ្ចឹងអូលោកគ្រូសុំ back មួយវិញបន្តិចអឺលោកគ្រូធ្វើវីដេអូ demo នេះគឺនៅលើ Windows 11តែអឺពុកម៉ែបងប្អូនដែលគាត់ comment ហ្នឹងគាត់ថាកុំព្យូទ័ររបស់គាត់ប្រើ Windows 10អញ្ចឹងចំពោះ Windows 10និង Windows 11ការផ្លាស់ប្ដូរការចូលទៅដូរទីតាំងវាវាខុសគ្នាតែបន្តិចបន្តិចទេអញ្ចឹងវាដូចតែទូរស័ព្ទរបស់យើងអញ្ចឹងនៅពេលដែលយើង update version ឡើងអញ្ចឹងទៅវាផ្លាស់ប្ដូរតែទម្រង់ icon អីទេផ្លាស់ប្ដូរកែបន្តិចបន្តិចទេអញ្ចឹងវាអត់មានខុសគ្នាអីឆ្ងាយដូចមេឃដីទេអញ្ចឹងតោះត្រឡប់ទៅវិញយើងមកស្ដាំលើថ្ងៃទីខែឆ្នាំហ្នឹងទៅមកស្ដាំលើវាមកយកពាក្យថា adjust date and time ហ្នឹងមកវានឹងបើកផ្ទាំងមួយមកឲ្យយើងអញ្ចឹងមកដល់ចំណុចទៅនេះលោកគ្រូសុំបិទចោលបន្តិចសិនជំរើសមួយទៀតក៏យើងអាច search បានដែរយើងអាច search ចុចប៊ូតុង search ខាងក្រោមហ្នឹងមកយើងចុចថា date and time នេះ date and time ទៅវាយតែ date ទៅវាចេញមកដូចគ្នាអញ្ចឹងយើងចុចលើតែហ្នឹងក៏បានវានឹងទៅដល់ផ្ទាំងនឹងដូចគ្នាអញ្ចឹងវិធីចូលទៅមាន2ទី1យើងមកស្ដាំលើថ្ងៃទីខែឆ្នាំហ្នឹងទៅយកពាក្យថា adjust date and time មួយទៀតយើងអាចចុច search ចុចប៊ូតុង search ហ្នឹងណា date and time មកវានឹងមាន date and time setting ចុចលើវាទៅវាទៅដល់ដូចគ្នាអញ្ចឹងការផ្លាស់ប្ដូរការដូរហ្នឹងគឺមានពីររបៀបទៅទៀតទី1យើងត្រូវទៅមើលលើ time zone អញ្ចឹង time zone បើសិនជាតំបន់អាស៊ីគឺបូក07បាងកកហាណូយចាកាតាយើងចុចលើវាមកអត់មានខ្មែរណាអញ្ចឹងយើងមើលតែបាងកកមានពាក្យថាបាងកកហាណូយចាកាតាដឹងតែ location តំបន់អាស៊ីឯងយើងអាចយក location ហ្នឹងមកប្រើបានវាអត់មានខ្មែរទេមានតែបាងកកហាណូយចាកាតាហ្នឹងឯងតែយើងត្រូវចាំថាបូក07.00ហ្នឹងបានន័យថា location time zone នៅតំបន់អាស៊ីឯងអញ្ចឹងការផ្លាស់ប្ដូរវាមានពីររបៀបទៅទៀតអញ្ចឹងយើងអាច scroll មកក្រោមមកយើងចុចចុចអាសញ្ញាហ្នឹងទៅវានឹងទៅដល់កែនេះ date and time វានឹងលោតផ្ទាំង date and time មកយើងយើងចូលមក date and time យើងយើងចុចលើប៊ូតុង date and time ហ្នឹងណា date and time ហើយយើងយកពាក្យថា change date and time អញ្ចឹងយើងអាចផ្លាស់ប្ដូរទៅនឹងក៏បានដែរយើងផ្លាស់ប្ដូរថ្ងៃទីត្រូវរួចយើងចុច OK ទៅមួយហ្នឹងក៏បានមួយទៀតគឺនេះ set time automatic អញ្ចឹងមានន័យថានេះវា on ណាហើយថ្ងៃទីគឺវាដើរខុសអញ្ចឹងយើងអាចបិទវារួចនេះថ្ងៃទីនៅខុសណាបិទវារួចយើងបើកមកវិញថ្ងៃទីខែឆ្នាំវានឹងចាប់ទៅ automatic ម្ដងវាចាប់ឲ្យដូចនឹង time zone តំបន់អាស៊ីហ្នឹងនេះឃើញទេមិញលោកគ្រូបិទរួចលោកគ្រូបើកមកវិញវាចាប់យក auto ថ្ងៃទី16ខែ8ម៉ោង9:49 PM ចំណុចនឹងមួយទៀតគឺ0816នេះគឺវាចាប់យកខែមុនថ្ងៃមានន័យថាខែរួចបានថ្ងៃថ្ងៃរួចបានអឺឆ្នាំអញ្ចឹងយើងអាចដូរបានដូចគ្នាលោកគ្រូសុំចូលទៅកន្លែងដូរនេះហើយ time change change ទៅនេះវាអត់តអាយ៉ា date and time change time zone បាងកកហាណូយចាកាតាដូចគ្នានេះឃើញទេយើងអាចដូរបានឥឡូវយើងដូរទៅអឺថ្ងៃខែឆ្នាំវិញអញ្ចឹងអានេះអឺខែថ្ងៃឆ្នាំអឺ M ហ្នឹងខែ D ហ្នឹងថ្ងៃ Y ហ្នឹងគឺអឺឆ្នាំចេះចង់ជប់ជាប់មាត់អញ្ចឹងយើងអាចដូរបាននេះ ថ្ងៃខែឆ្នាំអញ្ចឹងយើងរកពាក្យថា day មួយមុតមកនេះ day day my អញ្ចឹងមានថាថ្ងៃខែឆ្នាំ apply វាមក OK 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 អញ្ចឹងវាដូរទៅវិញឃើញទេថ្ងៃទី16ខែ8 2022តែទូទៅទៅគឺគេប្រើលក្ខណៈថា worldwide ណាគឺគេយកខែមកដាក់មុនថ្ងៃអញ្ចឹងយើងដូរទៅវិញទៅលោកគ្រូអត់ចង់ផ្លាស់ប្ដូរអាតម្រងឲ្យខុសពីគេ worldwide ទេអញ្ចឹងយើង change វិញវាវិញមកយើងយកថ្ងៃខែឆ្នាំវិញមកអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាកូនសិស្សថាពិបាកមើលណាវាយើងធ្លាប់តែសរសេរថ្ងៃទីថ្ងៃខែឆ្នាំដល់ពេលអានេះមកខែថ្ងៃឆ្នាំវិញវាពិបាកអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាកូនសិស្សអាចទៅផ្លាស់ប្ដូរព័ត៌មាននឹងបានតែលោកគ្រូអត់ចង់ផ្លាស់ប្ដូរទេដោយសារកុំព្យូទ័ររបស់លោកគ្រូមួយនេះគឺលោកគ្រូធ្វើវីដេអូបង្រៀនធ្វើអីផងពេលខ្លះ join meeting ជាមួយនឹងក្រុមអឺគ្រប់សាលាគ្រប់អីចឹងទៅគ្រប់លោកគ្រូរៀនឯផងជាមួយពួកបរទេសចឹងទៅ time zone វាខុសគ្នាចឹងទៅវាមិនវែងចឹងលោកគ្រូចង់ប្រើលក្ខណៈ worldwide ឲ្យដូចខាងប៉ែកអឺរ៉ុបវិញ OK អរគុណច្រើនអញ្ចឹងចំពោះវីដេអូមួយនេះគឺលោកគ្រូចង់ demo តែប៉ុណ្្នឹងឯងគ្រាន់តែចង់ demo ពីរបៀបដូរថ្ងៃទីនិងម៉ោងអញ្ចឹងដូចជាការដូរថ្ងៃទីដូរម៉ោងឯងលោកគ្រូបានធ្វើវាមានពីររបៀបយើងអាច search ក៏បានយើងអាចចុចទៅចុចទៅដូរផ្លាស់ប្ដូរអីក៏បានយើងអាចចុចបិទបើកប៊ូតុង off on ក៏បានដែរ OK អរគុណច្រើនហើយក៏លោកគ្រូសូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាកូនសិស្សណានៅពេលដែលលោកគ្រូធ្វើវីដេអូ demo ទៅនិយាយទៅលើសលួសខ្វះខាតត្រង់ចំណុចណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរមួយវិញទៀតបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាកូនសិស្សមានចម្ងល់តាក់ទងនឹងការប្រើប្រាស់កុំព្យូទ័រកម្មវិធីកុំព្យូទ័រកុំព្យូទ័រមានបញ្ហាអ្វីមួយអញ្ចឹងណាឬក៏តាក់ទងនឹងបច្ចេកវិទ្យាអីផ្សេងផ្សេងអាច comment ខាងក្រោមវីដេអូលោកគ្រូបានលោកគ្រូនឹងព្យាយាមរកដំណោះស្រាយធ្វើជាវីដេអូ demo បង្ហាញ OK ជួបគ្នានៅវីដេអូក្រោយៗទៀត។